ថ្ងៃនេះដែរខ្ញុំមានវីដេអូមួយចង់បង្ហាញអ្នកគ្នាអំពីការ configure enable SNMP នៅលើ Huawei Switch ដែលដើម្បីធ្វើការ enable SNMP នៅលើ Huawei Switch បានយើងធ្វើការបើកភ្លើងវាសិនមកយើងចុចប៊ូតុងបើកភ្លើងវានឹង power on ហ្នឹងគេបន្តមកយើងចូលទៅកាន់ console មានតែយើងដោតខ្សែ console ពី computer យើងទៅកាន់ Switch ឬក៏បើយើង config ហើយអីហើយយើងគ្រាន់តែចូលទៅ Switch ជា mode ទៅចូល Switch ហ្នឹងយើងបើក SNMP ដើម្បីធ្វើការ monitor វាអូខេអញ្ចឹងយើងធ្វើការដាក់ name ឲ្យ Switch របស់យើងមកហើយយើងធ្វើការចូលទៅ configure SNMP ដែលយើងចូលទៅបង្កើត community យើងអាចបង្កើតជា read write ក៏បានស្រាប់តែយើងដែល read យើងបានតែ read ទេហើយ write យើងអាចបាន read ផង write ផងហើយតាមមកយើង check មើល system info វាថា default របស់ Switch ហ្នឹងវាដើរលើ SNMP default version 1 version 3ឬ 2 ឬក៏1អីចឹងចឹងយើងឃើញនេះវា running នៅលើ version 3ចឹងដើម្បីយើង configure តែជា version 2បានយើងចូល SNMP ចឹង sim4 ហើយយើង type យក version ហើយយើង set up version វា version 2អញ្ចឹងទៅអូខេអញ្ចឹងយើងអាច check មើលទៅពេលដែលយើង config ហើយគឺទាំងអស់នេះមាន system info មាន community ហើយនឹងsystem អាចនឹងទាំងអញ្ចឹងវីដេអូនេះគឺចាប់ប៉ុណ្្នឹងឯងអញ្ចឹងវីដេអូបន្តទៀតខ្ញុំអាចបរៀនអ្នកនរគ្នាពីការ add on នៅលើកន្ទី